សត្វត្រីឆ្លាតជាងគេនៅក្នុងលោកជាមួយនឹងកម្រិត IQ 190អ្នកកសាស្រីដែលមានឈ្មោះថា Marilyn ហ៊ូសវិនគឺជាស្ត្រីដ៏ល្បីម្នាក់មាន IQ រហូតដល់ទៅ190 IQ របស់គាត់ត្រូវបានគេទទួលស្គាល់ដោយសិភៅអេតតកិកម្មពិភពលោក World Guinness នៅក្នុងឆ្នាំ1985ក្រៅពីនេះសិភៅអេតតកិកម្មពិភពលោក World Guinness ក៏បានប្រគល់ចំណាត់ថ្នាក់ដល់ស្ត្រីរូបនេះរយៈពេល5ឆ្នាំជាប់គ្នាក្នុងនាមជាស្ត្រីម្នាក់ដែលមានកម្រិតប្រាជ្ញាខ្ពស់បំផុតនៅលើពិភពលោកMarilyn ហ៊ូសវិនគឺជាសាស្ត្រាចារ្យអ្នកនិពន្ធនិងជាអ្នកសរសេរអត្ថបទដ៏ពេញនិយមម្នាក់សម្រាប់ទស្សនវដ្តី Parrot ស្ត្រីដ៏ឆ្លាតរូបនេះកើតនៅក្នុងឆ្នាំ1946គឺជាអ្នកកសែតទស្សនវដ្តីអាមេរិកតាំងពីយុវវ័យអ្នកស្រីបានប្រឡងតេស្តលើកដំបូងនៅក្នុងខែកញ្ញាឆ្នាំ1956នៅកាលនោះគាត់មានវ័យ10ឆ្នាំគាត់ធ្វើតេស្តគឺដើម្បីវាស់ប្រៀបធៀបអាយុនិងកម្រិតផ្លូវចិត្តដែលទទួលបានបន្ទុកចំនួន228ការធ្វើតេស្តលើកទី2ដែលចាត់ទុកដោយ World Guinness គឺការធ្វើតេស្តនៅពេលកណ្ដាលទសវត្សឆ្នាំ1980លទ្ធផលផ្ដល់បន្ទុក Standard IQ ដែលអ្នកស្រីមាននោះគឺទទួលបាន Z score ដែលជាភាពខុសគ្នានៃសមត្ថភាពផ្លូវចិត្តនិងធនធានបញ្ញាដែលលើសមនុស្សធម្មតារហូតដល់ទៅ10ដងសូមបញ្ជាក់ផងដែរថាការធ្វើតេស្ត IQ ត្រូវបានធ្វើឡើងដោយលោកខាងលិចជាមួយនឹងការវាស់ស្ទង់ទៅលើកត្តាមួយចំនួនការស្ទង់នោះអនុញ្ញាតឲ្យយើងអាចកំណត់កម្រិតសមត្ថភាពគិតរបស់មនុស្សម្នាក់ៗតាមរយៈការបង្កើតព័ត៌មាននិងអនុវត្តទៅលើតក្កវិជ្ជាមុនពេលយកទៅប្រៀបធៀបជាមួយនឹងមនុស្សធម្មតាលទ្ធផលចេញមកនឹងចង្អុលបង្ហាញតំណាងឲ្យឥទ្ធិពលនៃតួអង្គមិនធម្មតាណាម្នាក់នៅក្នុងសង្គមអាចថាខ្វះ IQ ឬក៏មាន IQ ដ៏អស្ចារ្យសូមអរគុណចំពោះការទស្សនាហើយដើម្បីទទួលបានកន្លឹះថ្មីៗពីការធ្វើទីផ្សារនៅលើ Telegram និងចំណេះដឹង Digital សូមចុចនៅលើ Link Channel Telegram ដែលមានដាក់ជូននៅក្នុង Description នៃវីដេអូមួយនេះសូមអរគុណសូមជម្រាបលា